พะโล้สามชั้นหนึ่งจาน ណា พะโล้สามชั้นหนึ่งจาน អីគេមើល នេះ សាច់ជ្រូកបីជាន់ហ្នឹង បីជាន់លីងហ្នឹង ខ្ញុំក៏មិននិយាយខ្មែរ ผัดกะเพราไก่หนึ่งจาน ហ៎ ผัดกะเพราไก่หนึ่งจาน ញីស្អីគេអាហ្នឹង ឆាសាច់មាន់ម្រះព្រៅហ្នឹង ហើយមិនក៏មិននិយាយខ្មែរមក ហ្នឹងមិនទេต้มส้มไหลบัวหนึ่งจานด้วย ហ៎ ต้มส้มไหลบัวหนึ่งจานด้วย គេមិញហ្នឹង ហ្នឹង មកជូរប្រឡាត់ហ្នឹងមែន អឺ ហើយមិនក៏មិននិយាយខ្មែរ หนึ่งจานด้วย ស្អីគេដួយហ្នឹង មួយចានផង មិនក៏មិននិយាយខ្មែរមកអស់នៅ ឡូម៉ែនៅព្រំដែនប៉ោយប៉ែតម៉ែបបាយម៉ែបបាយនេះមានអីមកហូបគេដូចនេះដែរហ្នឹងម៉ែដូចតែនេះដូចនៅយើងដែរហ្នឹងអូច្រើនមុខហ៎ម៉ែអើយនោះមានអីខ្លះទៅនោះต้มส้มไหลบัวพะโล้สามชั้นผัดกับไผ่ไก่អាហ្នឹង និយាយជាមួយអ្នកណា ម៉ែអញទៅ គាត់ចេះស្ដាប់មែន រឿងស្ដាប់ស្ដាប់រឿងម៉ែអញទៅទៅ ពូបុកលុយឲ្យហើយមកកាហ្វេរបស់ខ្ញុំព្រឹកមិញអស់ប៉ុន្មាន អាកាហ្វេព្រឹកមិញហ្នឹងគេ50 ប្រហែល 50 សម្បើមមែនពូ អើ ដល់50កាហ្វេនៅអាមេរិកក៏មិនដល់ណាក់ហ្នឹងដែរ ហើយបើ50មែនអញធ្វើម៉េច ខ្ញុំសួរមែនតើណា អឺ50 ស្បត់ ស្បត់ទៅវិញ ស្បត់ដល់50មិញហ្នឹង 50បាតអឺដូចបុកល្ហុងនេះ ហើយណា ក្នុងរូបហ្នឹង ហើយនឹងមិនបុកល្ហុង អឺមានបុកល្ហុងដូចនៅខាងយើងដែរ ហើយប៉ោយប៉ែតហ្នឹងគេយំបុកល្ហុងបាញ់ទុំហួហែពេក មកមានតែស្រុកយើងទេ អើយ អឺអានេះស្អីគេធំធំ ខជើងជ្រូក ជើងជ្រូកហ្នឹង ហ្នឹង នៅហ្នឹងគេមានជើងជ្រូកដែរ មានចឹងទៀតពូតាណាអត់ជ្រូកហ៎អឺអាម៉េចទេពូអើយមកទៅឡើងមកហូបកំងនោះ នៅហ្នឹងមានហូបកំងដែរ នេះមានហឹមនេះបើចង់ញ៉ាំអីគេមានច្រើននេះ អឺមនុយគេមានអក្សរខ្មែរអក្សរថៃណា ហើយព្រំដែនប៉ោយប៉ែតគេមិនមានអក្សរអញ្ចឹង អ អើយមកទៅអង្គុយកំតុកមកចាំតិចបង យ៉ាងហ្នឹងណាយ៉ាងហ្នឹងพะโล้สามชั้นหนึ่งจาน ណា พะโล้สามชั้นหนึ่งจาน អីគេមើល នេះ សាច់ជ្រូកបីជាន់ហ្នឹង សាច់ជ្រូកបីជាន់លេងហ្នឹង ខ្ញុំក៏មិននិយាយខ្មែរ អាជុំមើលតាមមនុយគេហ្នឹង ចេះថៃទៀត អេចូលខ្លាចគេស្ដាប់មិនបាន ហើយនិយាយជាមួយខ្ញុំតែគេមានទៅសួរអីគាត់ មិនមកគីឡូមកហ្នឹងគេឲ្យនិយាយថៃ អីទៅដូចឯងចេះឲ្យលឿនមក យ៉ាងហ្នឹងណាผัดกะเพราไก่หนึ่งจาน ហ៎ ผัดกะเพราไก่หนึ่งจาน ញីស្អីគេអាហ្នឹង អញកំងដល់ពេលអញកំងអញធុញអញរហូតចឹង មើលអាហ្នឹងស្អីគេ ឆាសាច់មាន់ម្រះព្រៅហ្នឹង ហើយមិនក៏មិននិយាយខ្មែរមក ហ្នឹងមិនទេនឹងចាន នឹងចានទៀត នឹងចាន ស្អីគេអានឹងចានហ្នឹង មួយចាន ហើយមិនក៏មិននិយាយខ្មែរមក ចាអញយកមកមុខទៀត ស្អីគេទៀត យកមកមុខទៀតសិន អើយ និយាយបានមកផងយ៉ាងនេះណាសុំសុំឡៃ4នឹងចានด้วย ហ៎ សុំសុំឡៃ4នឹងចានด้วย មើលអាហ្នឹងស្អីគេណាណាណាស្អីគេមិញហ្នឹង ហ្នឹង មកជូរប្រឡាត់ហ្នឹងមែន អឺ ហើយមិនក៏មិននិយាយខ្មែរ នឹងចានด้วย ស្អីគេដួយហ្នឹង មួយចានផង មិនក៏មិននិយាយខ្មែរមកអស់នៅអីឯងថៃ ឡូម៉ែនៅព្រំដែនប៉ោយប៉ែតម៉ែពណ៌បាយម៉ែពណ៌បាយនេះមានអីមកហូបគេដូចនេះដែរហ្នឹងម៉ែដូចតែនេះដូចនៅយើងដែរហ្នឹងអាបែបយើងក៏មានអាបែបថៃក៏មានអាបែបកូនកាត់ក៏មានអញ្ចឹងណាអូច្រើនមុខហ៎ម៉ែអើយនោះមានអីខ្លះទៅនោះต้มส้มไหลบัวพะโล้สามชั้นผัดกับไผ่ไก่អាហ្នឹង និយាយជាមួយអ្នកណា ម៉ែអញទៅ គាត់ចេះស្ដាប់ដែរ រឿងស្ដាប់ស្ដាប់រឿងម៉ែអញទៅទៅមកទៅអញរហូ អ តចឹង ត់ចេះខ្មាស់គេអញ្ចឹង ចូលម៉ែต้มส้มไหลบัวហ្នឹងនឹងធ្លាប់ជួបផលិតហ្នឹង នៅបោកអញ្ចឹងទៅអញ พะโล้สามชั้นហ្នឹងទៅជ្រុកបីជាន់លីង អាទីទ្រាំអាទីទ្រាំ ผัดกะเพราไก่ហ្នឹងមាន់ឆាម្រះព្រៅ មើល នេះអាហ្នឹងដូចមិនចឹង ហើយទៅមិននិយាយខ្មែរហើយទៅនេះផាឡូសាមឆាន់អីណាផាក់កផៅកៃតាំងបកប្រែខ្មែរមកវិញដដែល អង្គុយទៅអញអញមើល គាត់ចេះស្ដាប់ អញនិយាយមួយម៉ែអញទៅនិយាយមួយម៉ែ គាត់ចេះស្ដាប់ចាអីហូបបាយទៅចូលចិត្តតែខ្លាញ់ហ្មងណាបងជៀនសាច់ជៀននេះរៀងនៅដដែលដាក់មានឃើញឡើងសោះមានអស្រ ក៏អត់គឺនេះបច្ច័យសុខភាពស្អាតធម្មជាតិ24ហ្នឹងមកដល់ប៉ោយប៉ែតព្រំដែនម៉ាតិនគឺថាយកមកតាមជាប់រហូតណាមុនចូលគេងគឺថាមកគ្រាប់ពីរគ្រាប់មុនចូលគេងណាតែគឺអញតមក ផឹកអាម៉េចទីអាម៉េចទៅកន្លែងកម្មវិធីកែណានេះណាញ៉ាំមកគ្រាប់ពីរគ្រាប់មុនចូលគេងតាមគ្រាប់ធំគ្រាប់តូចចឹងព្រឹកឡើងមិនចាំបាច់ចំណាំមើលអីទេចំណាំមើលការបន្ទោបងណាចំណាំមើលការបន្ទោបងគឺថាបន្ទោបងមកចាំបន្ទោបងមកឡើងធូរពោះ ហាក់ខ្លាចទេ ហេផលិតផលលេបចូលក្នុងពោះអាណាមិនភ័យមិនខ្លាចវិញប៉ុន្តែ skin នេះណាក្មេងអាយុ12ឆ្នាំឡើងក៏ប្រើបានដែរបើប៉ះពាល់សុខភាពគេមិនហ៊ានចេញឲ្យក្មេងអាយុ12ឆ្នាំប្រើបានទេប៉ុន្តែ skin នេះហ៊ានចេញឲ្យក្មេងអាយុ12ឆ្នាំប្រើបានណាអ្វីដែលប្រទេស skin នេះមានផលិតផលលួចលក់ទេណាមានការទទួលស្គាល់ត្រឹមត្រូវពីក្រសួងថាបាលចំណីអាហារផ្លែទេសសាច់គ្រឿងហូបចុកចំណីចំណុកផ្លែឈើទិញនៅផ្សាររងហ្នឹងតែបានទេបានពិនិត្យហើយបានពិនិត្យគេទិញមកសាច់មាន់ទៅជុកតែបានពិនិត្យ មានណា ប៉ុន្តែ skin នេះគឺថាមានការពិនិត្យត្រឹមត្រូវមានការទទួលស្គាល់ត្រឹមត្រូវពីក្រសួងថាបាលចង់ទិញរកទិញតាមតារាងចែកចាយនេះដល់ខុសលក់ឡាយលក់ឬក៏តាមតូបផ្សារគឺកន្លែងគ្រឿងអូបខ្ញុំចឹងទៅឆាតប្រភេទធម្មជាតិនេះហេចាំសារធម្មជាតិ24គាត់ពុនអាក្រីនៅអាមេរិកហ្នឹងទៅ អូ 100គីឡូជាងនៅសល់ប៉ុន្មាន អូគាត់ឡើងទូចឥឡូវនោះ កែលៀបសិនហើយបាទបាទ អឺពូបុកលុយឲ្យហើយមកកាហ្វេរបស់ខ្ញុំព្រឹកមិញអស់ហ្មង អាកាហ្វេព្រឹកមិញហ្នឹងគេ50 ប្រហែល 50 សម្បើមទេពូ អា ដល់50កាហ្វេនៅអាមេរិកកំដល់ណាក់ហ្នឹងណា ហើយបើ50មែនអញធ្វើម៉េច ខ្ញុំសួរមែនតើណា អឺ50 ស្បត់ ស្បត់ទៅវិញ ស្បត់ដល់50មិញហ្នឹង 50បាត នេះមិនក៏មិននិយាយលុយខ្មែរមក ទៅពេលអញទិញពីគាត់គាត់ថា50បាតដែរ ចេះតែមានហ្មងហើយបាយមិញចែកគ្នាមកអស់ហ្មង បាយមិញហ្នឹងគេ បាទ ចែកជា3អាអូន2នាក់អញម្នាក់200 អីទៀតអី ហ៎ ស្អីគេពូសម្បើមម៉េច ចែក3នាក់ អីក៏ដល់អស់ម្នាក់200នោះ ចែក3នាក់មិនម្នាក់200 មហូបតែប្រហែលមុខទៅខ្ញុំសួរមែនតើមិននៅវែងឆ្ងាយ 200បាតម្នាក់ មិនក៏មិននិយាយលុយខ្មែរមក ហើយពេលអញឲ្យទៅទឹកលុយគាត់ថាអស់600 ទ្រាំបានលើមែនតើ តែបងប្អូនធ្លាប់លឺ Skinny Skinny ចែភាចែភាគឺគាត់ហ្នឹងហើយបាទហើយនេះចែភា CEO Skinny កំពុងតែលន់មាត់កំពុងតែភ្ញាក់អឺប៉ុណ្ណយស្រកមែនពោះស្រកមែនអឺស្រកមែនយ៉ាងចឹងដល់ពេលស្រកចឹងទៅសង្ហាមើលភ្នែករបស់ចិត្តទៅគាត់ចាប់អាវច្បាច់មើលពោះទៀតគាត់ចង់ដឹងថាអឺស្រកមែនហើយខ្ញុំរៀបរាប់ប្រាប់គាត់បងប្អូនខ្ញុំថាអូយបើកុំតែកម្មវិធីញឹកញាប់កុំអីមិនបាច់ទេអញ្ចឹងណាហើយនេះហៀក្តីបងប្អូនទូថតរបស់ខ្ញុំដែរដែលភាគច្រើនគាត់ថតជាមួយស្អីជាប់ហ៎នឹងរួមការគាត់ការប្រពន្ធរបស់គាត់ខ្មែរនៅអាមេរិកបាទហើយបងប្អូនមើលគីឡូប្រពន្ធគាត់ការគាត់ការត្បូងគឺថាប្រពន្ធរបស់គាត់រងនឹងការរិះគន់រងនឹងការខមមិនបង្អាប់អញ្ចឹងថាប្តីស្អាតប្តីក្មេងអញ្ចឹងទៅបានប្រពន្ធថតអញ្ចឹងទៅធ្វើឲ្យប៉ះពាល់អារម្មណ៍គាត់ធ្វើឲ្យគាត់មានការអន់ចិត្តអ្នកថតគាត់ធ្លាប់ឆ្លងកាត់អារម្មណ៍ហ្នឹងបងប្អូនណាដល់តែពេលអន់ចិត្តដល់ពេលរៀងខាងចិត្តរៀងតូចចិត្តដែរបងប្អូនទាំងគេទាំងខ្ញុំក៏ចង់ស្រកក៏មានអ្នកណែនាំឲ្យប្រើ Skinny ហើយមើលរៀងគាត់ឥឡូវបងប្អូនមើលរៀងគាត់ឥឡូវឡើងមកខ្មែរមកជើងនេះគឺថាមនុស្សពីរផ្សេងគ្នាតែម្ដងឥឡូវនេះមិនត្រឹមតែប្រើទេគឺថាលក់ទៀតលក់នៅអាមេរិកហ្នឹងបងប្អូនដោយសារតែគាត់ស្រកដល់ចឹងលក់នៅអាមេរិកហៀក្តីផ្ញើពីខ្មែរទៅអាមេរិកឲ្យលក់នៅអាមេរិកទៀតបងប្អូនឥឡូវហ្នឹងនេះរូបភាពថតមកពីអាមេរិកទេនេះរូបថតកាន់ Skinny ហ្នឹង Skinny ជាប្រភេទគ្រាប់ធញ្ញជាតិបងប្អូនណាគ្រាប់សម្រក់ធម្មជាតិផលិតផលអាមេរិកគាត់នៅអាមេរិកគាត់ដឹងថាផលិតផលនៅអាមេរិកមែនជាប្រភេទគ្រាប់ធញ្ញជាតិអញ្ចឹងគឺគាត់ហ៊ានប្រើដល់ចំណុចចិត្តគាត់ហ៊ានលក់ទៀតហ្នឹងហើយព្រោះគាត់ដឹងថាផលិតផលហ្នឹងអាមេរិកមែនហើយសម្រាប់បងប្អូនដែលចង់ទិញប្រើអាចរកទិញបានតាមតារាងចែកចាយឬក៏តាមតូបផ្សារកន្លែងគ្រឿងក្រអូបបងប្អូនបាទអញ្ចឹងទេនេះមិនថាទិញរាយឬក៏ចង់ចូលតារាងចែកចាយទៅឆាតមក page ក្រុមហ៊ុនផ្សារធម្មជាតិ24បងប្អូនបាទនឹង page ក្រុមហ៊ុនផ្សារធម្មជាតិ24។